សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានផលិតផលមួយឈុតដើម្បីកុំឲ្យបងប្អូនសួរថាមានប្រភេទនេះប្រភេទនោះអញ្ចឹងថ្ងៃនេះគឺសូមមកប្រាប់ពីផលិតផលទាំងអស់ដែលមាននៅក្នុងស្តុកហ្នឹងហើយនេះគឺជាប្រភេទសម្រាប់ការពារខ្លួនពិលឆក់ស្ព្រាយបាញ់ហើយជាមួយនឹងដបងកលាស់ហ្នឹងហើយទីមួយសំណែនាំស្ព្រាយសម្រាប់បាញ់ភ្នែកបាទគឺសម្រាប់ការពារខ្លួនជាពិសេសគួរតែមានមួយសម្រាប់ស្រីៗទាំងអស់បើជាពិសេសគេប្រើច្រើននៅប្រទេសអាមេរិកគឺម្នាក់ៗគឺគេសុទ្ធតែមាននៅតាមខ្លួនអ្នកចូលចិត្តដើរលេងយប់ឬមួយក៏អ្នកធ្វើការយប់យើងគួរតែមានមួយពីព្រោះយើងអត់ដឹងថាពេលណាអាចមានបញ្ហាអញ្ចឹងឬមួយក៏មានអ្នកចង់បៀតបៀនហើយយើងជាមនុស្សស្រីគឺទុនខ្សោយអាចតបតមួយគេបានទេអញ្ចឹងគួរតែមាននេះម្នាក់មួយបាទហើយទី2គឺពិលឆក់នេះគឺលេខកូដ 910A 910A ហ្នឹងហើយពិលឆក់ 910A អានេះគឺវាមានភ្លើងវាគឺមាន3មានខ្លាំងខ្សោយញាក់ហើយជាមួយនឹងការឆក់គឺយើងបើកគូតនេះបាទបើកក៏ចុចតន់បើកបាទហើយមួយទៀតគឺពិលនេះគឺលេខកូដ288ហើយពិលនេះគឺវាមានឡាសេវាមានភ្លើងប្រចាំងដូចគ្នាហើយក៏វាមានឡាសេហើយភ្លើងវាគឺមាន3ដូចគ្នាគឺខ្លាំងខ្សោយញាក់ហើយមួយទៀតគឺ928ហើយពិលនេះគឺកម្លាំងខ្លាំងជាងគេមកពិល3នេះនិងពិលនេះគឺមួយនេះគឺកម្លាំងខ្លាំងជាងហើយភ្លើងរបស់វាក៏វាភ្លឺខ្លាំងគ្រាន់បើដែរបាទតែនេះមានតែមួយទេភ្លើងវាគឺមានតែភ្លឺនឹងអត់មានខ្លាំងខ្សោយញាក់ទេបាទហើយប៉ុន្តែនេះនៅពេលដែលបងប្អូនជាវមួយឈុតគឺវាមានស្រោមសម្រាប់យើងស៊ិតចកេះបាទជាពិសេសសន្តិសុខអីគឺត្រូវឲ្យបាទគាត់យាមយប់យាមអីហ្នឹងហើយជាមួយនឹងឆ្នាំងសាករបស់វាព្រោះនេះគឺប្រើភ្លើងសាកភ្លើងរត់យើងធម្មតាអញ្ចឹង3មុខនេះគឺប្រើឆ្នាំងសាកបែបនេះបាទហើយមួយទៀតគឺ310ពិល310អានេះគឺវារៀងពិសេសដែរអានេះវាឆ្នាំងសាកវាមាន2ឆ្នាំងសាករបស់វាគឺសាកតាមអានេះគឺយើងសាកនៅផ្ទះអានេះគឺសម្រាប់ដាក់បាទឡាននិងកង់3បាទអាចបញ្ចូលតាមឡានកង់3ក៏បានដែរហើយមួយទៀតអាហ្នឹងគឺវាប្រើថ្មយើងដោះដូរថ្មបានអាហ្នឹងដោះដូរថ្មបានហើយចំពោះគូតវាគឺអេមគូតរបស់វាគឺមានកន្លែងសម្រាប់ដំដូចជាកញ្ចក់ចក់ឡានដែលញួរវាដំអត់បែកអញ្ចឹងអានេះបុកដល់ទីគឺវាប្រេះសម្រាប់នៅពេលមានអាសន្ននេះបាទហើយភ្លើងវាគឺភ្លឺខ្លាំងខ្លាំងហើយវាអាចព្រិចព្រមបាននេះភ្លើងវាមានខ្លាំងខ្សោយញាក់ដែរប៉ុន្តែគ្រាន់តែវាអាចព្រិចព្រមបានហើយខ្លាំងភ្លើងវាខ្លាំងមែនទែនបាទនេះកន្លែងមួលគឺកន្លែងនេះបាទទេយើងមួលចេញចូលហ្នឹងវាមានលក្ខណៈបែបហ្នឹងគឺពិសេសមែនទែនហើយអានេះនៅពេលដែលយើងខូចថ្មយើងដោះដូរថ្មបានតែថ្មវាមិនមែនជាប្រភេទថ្មពិលអីទេថ្មវាគឺប្រភេទជាថ្មកុំព្យូទ័រហើយកម្លាំងគឺខ្លាំងមែនទែនហើយមើលភ្លើងវាគឺភ្លើងគុជដូចភ្លើងឡានហ្នឹងហើយភ្លឺខ្លាំងអាហ្នឹងយើងអាចព្រិចព្រមបានបានឆ្ងាយមែនទែនអាហ្នឹងព្រមកាន់តែទូចកាន់តែច្បាស់ហើយចម្ងាយវាគឺបានឆ្ងាយប្រហែលជាចូលជាកន្លះគីឡូដីបាទហើយមួយទៀតគឺដបងកលាស់ដបងកលាស់វាមានអាគូតប៉ែតហើយនិងអាគូតស្រួចនេះវាមានច្រើនគឺជាពិសេសបងប្អូនដែលមានឪពុកម្ដាយចាស់ៗអញ្ចឹងគាត់ចូលចិត្តដើរហាត់ប្រាណពេលព្រលឹមម៉ោង4ម៉ោង5ព្រឹកអីចឹងអញ្ចឹងបងប្អូនគួរទិញឲ្យគាត់មួយដើម្បីហាត់ប្រាណអានេះវាធ្ងន់គួរសមដែរ1គីឡូជាងហ្នឹងហើយនៅពេលដែលហាត់ប្រាណវាអាចមានសត្វពាហនៈអីចឹងយើងអាចការពារខ្លួនហើយយើងកាត់លើកវាដូចជាដុំដែកមួយទូចចឹងកាន់វាលេងបាទហើយតកលាស់រៀងខ្លាំងបាទកលាស់ខ្លាំងនេះហើយមួយឈុតរបស់វាគឺមានស្រោមសម្រាប់សិទ្ធិគេឲ្យបងប្អូនហើយស្រេចបាទអានេះគឺសម្រាប់ការពារខ្លួនល្អជាពិសេសអ៊ំគាត់ដើរឃើញអ៊ំមួយចំនួនគាត់ដើរហាត់ប្រាណអីចឹងគាត់ដៃទេដៃអីចឹងណាឆ្កែអីវាដឹងដូចចេះចង់ខំចង់អីចឹងគាត់តែឃើញកាន់ដបងគឺវាមិនមកចិត្តទេហ្នឹងហើយហើយមួយទៀតគឺពិល1188អានេះក៏ជាប្រភេទពិលឆក់ដែរបាទហើយអានេះគឺថ្មជាប់ម៉ាស៊ីនវាមានដោះដូរថ្មឯងនេះគឺវាប្រើវាភ្លើងវាគឺមាន ខ្លាំងសោយញាក់ដូចគ្នាបាទតែគ្រាន់នេះវែងវែងងាយស្រួលបាទវែងនេះគឺរបៀបបាក់ឆក់បិទអស់បើក sorry ហ្នឹងហើយចុចអាមុខនេះគឺខ្លាំងគ្រាន់បើនេះខ្លាំងហើយងាយស្រួលដោយសារវាវែងវាមិនចាំបាច់ឆោងដល់គៀកដល់នេះវាចម្ងាយសម្រាប់យាមកាមគឺត្រូវហ្មងហើយមួយទៀតគឺ X10 7X10 7នេះគឺវាប្រើថ្មប៉ុន្តែថ្មវា2អានេះប្រើថ្មតែមួយទេអានេះវាប្រើថ្មដល់តែ2ហើយលក្ខណៈពិសេសរបស់វាគឺវាអាចទាញបលូតបានបាទនេះគឺទាញបលូតគឺវែងមែនតើហ្នឹងនេះកម្លាំងឆក់របស់វាអានេះគឺកន្លែងបើកភ្លើងភ្លើងវាគឺមានខ្លាំងសោយញាក់ដូចពិលផ្សេងៗដែរហើយអានេះពួកនេះទាំងអស់គឺសិតតែមានឆ្នាំងសាកសាកទាំងអស់វាសាកជាមួយភ្លើងរត់គឺវាសំចៃមែនតើហើយមួយវិញទៀតគឺពិសេសជាងគេគឺពិល5ម៉ែត្រចុងក្រោយគេគឺពិលឆក់ប្រវែង5ម៉ែត្រអានេះគឺយើងអាចគៀកក៏បាននិងបាញ់ចម្ងាយក៏បានចម្ងាយរបស់វាគឺរយៈបាន5ទៅ6ម៉ែត្រអានេះគឺមានសរ៉ែនទៀតអានេះភ្លើងយកប្រចាំងនៅយាមកាមពេលយប់ហ្នឹងហើយអីទេប្រើបានហើយថ្មវាកាន់បានយូរដែរនេះសរ៉ែននេះគឺឡាស្រាសម្រាប់ប្រចាំងចំគោលដៅនៅពេលដែលយើងអត់ដាក់ក្របគឺយើងប្រើប៉ះឆក់ចុចឆក់ធម្មតាហ្នឹងប៉ុន្តែនៅពេលដែលយើងដាក់ក្របអាហ្នឹងវាបាញ់បាន5ទៅ6ម៉ែត្រហ្នឹងហ្នឹងហើយមួយឈុតរបស់វាគឺមានឆ្នាំងសាកឆ្នាំងសាកចេះដែរបាទឆ្នាំងសាកអញ្ចឹងហើយជាមួយនឹងស្រោមសម្រាប់ជីចកេះជាមួយនឹងប្រអប់មួយឈុតគឺស្អាតមែនទែនអូខេបងប្អូនអរគ្នាអរគុណហើយបើសិនជាបងប្អូនត្រូវការអាចទំនាក់ទំនងតាមលេខទូរស័ព្ទ081 25 25 92ហើយការលក់ដូរគឺធានាជូនបងប្អូនដោយសារលក់យូរហើយ12ឆ្នាំជាងហើយលក់ដូរគឺទំនួលខុសត្រូវមានបញ្ហាខូចគឺដូរជូនវិញបងប្អូនអាចឆែកចូលទៅក្នុង YouTube ក៏បានវាយលេខទូរស័ព្ទហ្នឹងទៅឬមួយក៏ក្នុង Facebook ហ្នឹងបើសិនជាបងប្អូនត្រូវការអាចទំនាក់ទំនងតាមលេខទូរស័ព្ទហ្នឹងជាពិសេសបើបងប្អូនគាត់ក្រៅប្រព័ន្ធគាត់ add Telegram មកលេខហ្នឹងមកបាទអរគុណច្រើនជំរាបលាសុខសប្បាយអរគ្នា